បាទសូមគោរពនិងជម្រាបសួរអាដាមលោកជំទាវអាលោកលោកស្រីប្រិយមិត្តទូរទស្សន៍និកជនដែលតែងតែនិយមតាមដាននៅកម្មវិធីដំណឹងពីព្រឹកជាទីមេត្រីបាទគណៈពិធីរហូតដល់ម៉ោង 9:30 នាទីសូមអញ្ជើញទូរទស្សន៍និកជនបន្តតាមដានទស្សនានៅកម្មវិធីដំណឹងពីព្រឹកដែលនឹងមានព័ត៌មានជាបន្តបន្ទាប់និងបង្ហាញជូនលោកអ្នកនាងបានទស្សនាជាបន្តទៀតជាពិសេសនោះគឺជុំវិញហេតុការណ៍ព័ត៌មានយ៉ាងច្រើនដែលទូរទស្សន៍និកជនដែលតែងតែនិយមតាមដានន
ើកបរជាមួយនឹងការគ្រប់ច្បាប់ចរាចរណ៍របស់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញនាពេលបច្ចុប្បន្ននេះដោយសារបញ្ហាកំណើននៃគ្រោះថ្នាក់ចរាចរណ៍ក៏ជាបញ្ហាមួយគួរឲ្យកត់សម្គាល់ផងដែរបាទគណៈពេលនេះគឺម៉ោង 7:47 នាទីដែលចង់ដឹងថាតើទស្សនវិជ្ជាចរាចរណ៍គណៈពេលនេះបងប្អូនប្រជាពលរដ្ឋមានសភាពមមាញឹកយ៉ាងណានៅតាមបណ្ដាស្តុបមួយចំនួននៅក្នុងរាជធានីភ្នំពេញសូមអញ្ជើញទស្សនាជាមួយនឹងទស្សនវិជ្ជាផ្ទាល់ដែលក្រុមការងារកំពុងបង្ហាញជូនដូចតទៅបាទទូរទស្សនិកជនជាទីមេត្រីនេះគឺជាទស្សនវិជ្ជាផ្ទាល់ដែលក្រុមការងារបង្ហាញជូននៅត្រង់ចំណុចស្តុបបូកគោបាទគណៈវេលាម៉ោង 7:47 នាទីបាទហើយយើងឃើញថានៅក្នុងគណៈពេលនេះបាទនៅត្រង់ចំណុចស្តុបបូកគោដែលទូរទស្សនិកជនបាទកំពុងតែទស្សនានេះផ្ទាល់តែម្ដងបាទជុំវិញបញ្ហាស្ថានភាពចរាចរណ៍ដែលបងប្អូនប្រជាពលរដ្ឋបាទនៅក្នុងរាជធានីភ្នំពេញបាទគឺវេលាអាត្មានេះបងប្អូនប្រជាពលរដ្ឋលោកមានការធ្វើដំណើរទៅមកបាទឥឡូវយើងទស្សនវិជ្ជាផ្ទាល់នៅស្តុបបូកគោមិនមែននេះគឺថាមានការបញ្ហាបច្ចេកទេសបន្តិចឥឡូវយើងងាកមកស្តុបទូកគោកបន្តិចសិនបាទមុននឹងត្រឡប់ទៅស្តុបគោវិញបាទនេះគឺនៅគណៈវេលានេះឃើញថានៅត្រង់ចំណុចស្តុបទូកគោកដែលទូរទស្សន៍ជនទៅបាទទស្សនានេះមានសភាពមមាញឹកខ្លាំងបាទសម្រាប់ពេលព្រឹកហើយយើងតែសង្កេតឃើញនៅត្រង់ចំណុចស្តុបទូកគោកនេះគឺជាចំណុចប្រសពមួយដែលហើយក៏ជាវិធីមួយដ៏មានសារៈសំខាន់នៅក្នុងការធ្វើដំណើរទៅមករបស់បងប្អូនប្រជាពលរដ្ឋនៅត្រង់ចំណុចប្រសពនេះបាទជារៀងរាល់ព្រឹកនៅត្រង់ចំណុចប្រសពស្តុបទូកគោកដែលក្រុមការងារតែងតែចុះទៅផ្តិតយករូបភាពផ្ទាល់មកបង្ហាញជូននោះឃើញថាកម្រនឹងមានព្រឹកណាដែលមានការធ្វើចរាចរណ៍មិនមានញឹកណាស់បាទគឺថាសិតសង្កតែជាពេលវេលាដែលធ្វើដំណើរទៅឃើញថាមានសភាពមានញឹកបាទដោយសារតែគណៈពេលនេះទាំងបងប្អូនប្រជាពលរដ្ឋជាអាជីវករទាំងមន្ត្រីរាជការទាំងឯកជនគឺលោកចាក់ចេញពីលំនៅឋានស្របពេលគ្នាដើម្បីទៅបំពេញភារកិច្ចរៀងៗខ្លួនដែលធ្វើឲ្យគណៈវិលាននេះគឺមានការកកស្ទះចរាចរណ៍នៅតាមបណ្ដាស្តុបមួយចំនួនក៏ដូចជាមានសភាពមានញឹកប៉ុន្តែយើងផ្ដិតយកត្រឹមតែនៅក្នុងចំណុចស្តុបទូកគោកនេះយកមកបង្ហាញជូនទេហើយយើងឃើញថាពីត្រង់ចំណុចស្តុបទូកគោកនេះរហូតដល់ឈ្មោះទៅរង្វង់មូលទូលកោកនោះឃើញថាការឈប់ចតនោះគឺមានបាទសភាពមានញឹកបាទកកស្ទះបាទតាំងពីរង្វង់មូលទូលកោកនោះរហូតដល់មកត្រង់ចំណុចស្តុបទូលកោកនេះតែម្ដងឃើញថារថយន្តបន្តគ្នានៅក្នុងការឈប់ចតរងចាំភ្លើងសញ្ញាចរាចរណ៍ដើម្បីធ្វើដំណើរបន្តទៅមុខទៀតហើយបញ្ជាក់ផងថានៅត្រង់ចំណុចនេះគឺស្តុបមានវិនិច្ឆ័យនៃការរងចាំនោះបាទយូរក្រាន់បាទដែរគឺរហូតដល់ទៅ90វិនិច្ឆ័យនោះចំពោះការឈប់ចងរងចាំបាទបើយើងនិយាយអំពីការគ្រប់ច្បាប់ចរាចរណ៍វិញនៅត្រង់ចំណុចនេះបាទយើងឃើញការចូលរួមគ្រប់ច្បាប់ចរាចរណ៍នោះអត់ទាន់ត្រូវបានគ្រប់បាន 100% នៅឡើយទេហើយជាពិសេសនៅត្រង់ចំណុចនេះយើងឃើញមានការល្មើសច្បាប់ច្រើនណាស់រាល់ព្រឹកដែលយើងបានផ្ដិតយករូបភាពមកបង្ហាញជូនបាននៅត្រង់ចំណុចនេះដោយដល់ក្នុងរូបភាពដែលលោកនាងបានទស្សនានេះអញ្ចឹងឃើញថាការជិះបញ្ច្រាសផ្លូវជាផ្លូវអតិភិបរបស់ភាគីម្ខាងទៀតហ្នឹងក៏នៅតែកើតមានដែរនៅត្រង់ចំណុចនេះគឺមានច្រើនរាល់ព្រឹកតែម្ដងដោយសារអីគឺដោយសារតែការឈប់រងចាំរបស់គាត់យូរពេកគាត់អត់អាចធ្វើបានបាទគាត់អត់អាចធ្វើបានអញ្ចឹងគាត់តម្រូវគាត់ត្រូវតែជិះនៅផ្លូវមកចំហៀងទៀតជាផ្លូវផោះភាគីមកចំហៀងទៀតដើម្បីឡើងឲ្យមកដល់មុនដើម្បីងាយស្រួលនៅក្នុងពេលដែលភ្លើងបៃតងបញ្ជាចេញគឺគាត់បានចេញស្របជាមួយនឹងអ្នកដែលមកឈប់យូរដែរអញ្ចឹងធ្វើឲ្យផ្លូវទាំងសងខាងគឺជីតែមួយបាទផ្លូវទាំងសងខាងហ្នឹងគឺជីតែមួយដល់ពេលដែលអ្នកដែលមកជំហៀងទៀតដែលជីទៅបញ្ច្រាស់ហ្នឹងគឺ
ច្បាប់ជាមានបញ្ហាហើយបាទហើយនៅក្នុងត្រង់ចំណុចនេះក៏ឃើញដែរឃើញថាការឈប់ចតនៅមួយចំហៀងទៀតហ្នឹងក៏មានច្រើនគាត់ឡើងមកតាំងពីក្រោយដើម្បីមកឈប់ចតហើយឈប់ជាន់នៅលើកំនោះអ្នកថ្មើរជើងដែរដើរឆ្លងកាត់ហ្នឹងក៏មានដែរឃើញថាពីពេញផ្លូវតែម្ដងអ្នកខ្លះបត់ទៅឆ្វេងអ្នកខ្លះបត់ទៅស្ដាំពីពេញមើលទៅឃើញធ្វើប្រុងប្រៀតពេញផ្លូវតែម្ដងដែរគាត់អត់បានដឹងអំពី អ្វីដែលគាត់កំពុងតែធ្វើនេះគឺវាទៅខុសទៅនឹងច្បាប់ចរាចរណ៍ទោះបីជាគណៈពេលហ្នឹងយើងមើលទៅអត់មានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ឲ្យកើតឡើងប៉ុន្តែសម្រាប់ទស្សនវិជ្ជាដែលយើងមើលឃើញទៅវាអត់គួរគប្បីនឹងធ្វើដូច្នេះទេបាទអត់គួរគប្បីទេទោះបីជាការរងចាំនោះវាយូរបន្តិចត្រឹមមួយនាទីឬក៏ពីរនាទីគួរណាប្រជាពលរដ្ឋដែលលោកធ្វើដំណើរអាចនឹងឈប់រងចាំភ្លើងសញ្ញាដើម្បីបញ្ជាទៅបាទ បើមិនដូច្នោះទេបាទម្នាក់ម្នាក់ធ្វើដែរដូច្នេះតើបញ្ហាអ្នកណាជាអ្នកទទួលខុសត្រូវនៅពេលដែលកើតឡើងនៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍ម្ដងបាទអញ្ចឹងសូមឲ្យប្រជាពលរដ្ឋរបស់យើងលោកគូកបីចូលរួមគ្រប់ច្បាប់ចរាចរណ៍ផងនៅពេលបើកបរនៅលើផ្លូវសាធារណៈជាពិសេសនៅត្រង់ចំណុចស្តុបទូកោកនេះដែលយើងតែងតែបង្ហាញជូនអតិថិជនជារៀងរាល់ពេលវេលាដោយសារតែចំនួននៃបញ្ហាគ្រោះថ្នាក់ដែលកើតឡើងនៅពេលបច្ចុប្
trầm tai bị chia bớt sớm anh miền ca bồi bầm tê sớm bây ta thân đã non bồ mồi đi rót thay ba có lúc miền ca bồi bầm chấm phù bánh hà cột thân chả cho đi đa xa tai khẩn áp bia trong cào đi ba để giặt bia bầm ăn chấm trong cào đi chấm luôn để ca cam la để cột thân chả cho nó co mình toàn tập bàn cắt bàn thoi ở nơi trầm cầm đặt tiệp tê cứ tha nơi tai bằng cao chấm nuôn cả đàn đấy để ca cả làng nơi tỏ tiệp hay cái lần này đã cả làng mui mui bà, xem ra bây giờ bị trong cào, chăn bị bòn bị bòn bay trong cào này khơi tha, rất sang tài chỉ rụp hiệp cạn sa hại bà, cua khát bà, chung vinh bảy nhà hàng cột nạ chăn cho đã cả làng mùi lược bạt bằng chủ chỉ vật, bị chia bờ rò hốt, hay biên tiếng độ buồn ngôn tật tiệt bà, vì muốn trầm tài độ buồn ngôn rồi mới có độ buồn xa bẩm sơ miên bạt bằng chủ chỉ vật tê bà ta lấy ní cột nạ chăn cho ở cả làng phía chăn bạt bằng chủ chỉ vật bộ mình chẳng tế cứ robot ngôn tại một đó là sao ấy cứ là sao cả bao bo mình cả về phải cả bao bo lửa mưa lửa bùn cầm nọ và cả ta rum xong tại cả làng đó ở miền tây chia cả ta cột ngã trà cho nó mà miền trà tây thì mỗi nó cứ lửa bùn cầm nọ đấy cứ chia cả ta chầm bo một phần này nè bao bo nó cứ quạt bao bo lớn và bao bo lớn là bây đã chụp ở ba tháng hai năm muối cả làng chụp bộ mốc cứ ở ai cướp cồng sát hàng cả bản tiền chẳng thưa ở miền bảy hà ngôn thổ này chụp bộ lửa bùn này hay mùa tiết nơi cả bằng bó cầm ở tập bồn ở chiết sơn vương và ní sát tăng sa chi cả ta sống khăn đại bằng co ở tập chiết ca miền này cột nạ trà trò hay mối viên tiết chấm pu ca cầm nơi cả score nơi sạ sinh nhà trà trò cột bậc phe nơi lửa phơi nâng co bậc chiết bòn dương phe trà nâng cứ ở toàn bàn dồi chìệp nơi lại tê ở toàn bàn dồi chìệp tê phe khác kê hàm sinh nhà bọt về như được bọt đám nhất co ở tầng score phong tha sinh nhà nâng đăng tha miền này tha mạch chăng che tạt thua đầm nà tầng phe khác nâng co bạc pia chấm muối nâng cả bọt về bọt đam nội sao tại dương ở bàn mưa sân nhà hay miền cà và cài như tam đồng play hiện tại bị khác còn miền cà phạ bên này bị lý trả cho nó tam đồng play nó có con thưa cà phạ bên này tới bị chia rõ lụa ở bàn đắng thắng nó có và cài kia miền bàn nhà cả làng hiện tại bản đích sân sân tai chia ở với đại dương nè vừa đầm nà nơi lượt play xa thì là nát cú cọp bay dột đầm âm pi sát thanh hiệp trả cho nên bị phải chấm bòn thà ta lời ní bạn hà trả cho vì vọt đòn nào hơi cả cụ thân năng việc càng lang đòn nào hơi bà dương ở đăng pi trong trình độ y tế chẳng cả bạc bò bà dương nơi tại và căn chật mũi nơi tại phía bà hẹn chẳng và chẳng ở với đại dương phía bà hẹn nơi không cả bạc bò vì năng tập một vĩnh nữ phà phà bò đó bạn hà cụ thân trả cho chạy chim mình khàn chẳng rõ phía đại dương bạc bò tới tại châu rung cụ bạc trả cho nhẹ đại một tàu nó cứ trời bằng bẹ mũi sọt tập hiệp ở bàn tầm trời bẹ đặt cần lưu nó bàn tầm trời nhẹ đã bảo được dồn nó cứ trời tái bằng bẹ nó sai của bạn sọt tập hiệp hay những bạn bó che ạt chia sai nia bạn hay hiệp ạt chia sai nick chi cả ta sống khăn đấy nước nông ca đã ai bình chi bán nơi cột nặng trả cho công ao dương an thầy dương miên ở một tô tụm nếp ấy chân tư bạc lươn hay rừng dân tụm nếp sẽ đi thăm mây bạc bò ọt kết nẹ đàn tội tại nơi kháng kiên sẽ đâm cho em dương nâng chê tạp bị bạc tư xì phê tư mình đang cần lôn phê mình đang ấy bản ní sát sân ta chia về đại dương chia ê đại dạp bọt nâng sẽ đề thay thấu nực nông ca bạc bò bà mình mên chê tạc an rồi bọt tụm nếp hay bạc bò mình kết bị nẹ nơi chung vinh luôn nụ tì cư dương trơ ta kết ông bì sạp tập hiếp tụ bây chia ở phía khác trả cho cột nạ cả láng vì ở papua đòi dương mấy anh tái
ແລະដែលរងគ្រោះនោះគឺជាអ្នកដែលរួមដំណើរនៅលើផ្លូវជាមួយយើងដែរអញ្ចឹងអាចប៉ះពៀគ្នាទៅដោយសារគ្នាជាអ្នកបើកបររថយន្តតូចឬក៏ជាម៉ូតូបាទគឺថាភ្នាក់ងារច្រើនគឺម៉ូតូបើសិនជាប៉ះតាមបន្តិចគឺគាត់ដួលបណ្ដាលឲ្យរងរបួសធ្ងន់ក្នុងស្រាលច្រើនបាទបើរថយន្តហ្នឹងមិនសូវអីទេបាទដោយសារតែមានយើងនៅក្នុងរថយន្តអញ្ចឹងទៅប៉ះអញ្ចឹងទៅប៉ះតែខាងក្រៅដែកសម្បករថយន្តទេអ្នកខាងក្នុងនោះគឺអត់
ហើយយើងគួរតែ ជាពិសេសនោះគឺសម្ជាអន្តិចម្ពោះយុវជនបាទយុវវ័យនៅក្នុងរាជធានីភ្នំពេញយើងផ្ទាល់តែម្ដងគួរយើងគប្បីចូលរួមគ្រប់ច្បាប់ចរាចរណ៍បានគ្រប់គ្នាបាទជាពិសេសយុវវ័យយើងបាទគឺថាមិនថាប្រុសមិនថាស្រីទេគួរគប្បីជិះម៉ូតូនឹងត្រូវបំពាក់មួកសុវត្ថិភាពបងបាទមួកសុវត្ថិភាពនេះគឺសំខាន់ណាស់ក្នុងការការពារក្បាលរបស់យើងហើយយើងកុំគិតថាពេលព្រឹកឡើងអត់ពាក់ទៅរៀនទៅធ្វើការបាទជាពិសេសនោះគឺអ្នក និស្សិតទៅសាលាអីហ្នឹងគឺគាត់អត់សូវបានពាក់មួកទេដោយសារខ្លាចខូចភ្លីសក់ឬមួយក៏បាត់បង់សម្រស់របស់គាត់នៅតាមដងផ្លូវអញ្ចឹងប៉ុន្តែនៅពេលបើកបរទៅមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ខូចបុកខូចមាត់ទៅទៀតដោយសារអត់មានមួកសុវត្ថិភាពការពារអញ្ចឹងវារឹតរឹងតែខូចសម្រស់ទៅទៀតបាទអញ្ចឹងច្បាប់ចរាចរណ៍តម្រូវឲ្យអ្នកដែលបើកបរយានយន្តគ្រប់ប្រភេទជាពិសេស យុវជនបាទគឺកុំភ្លេចចំពោះមួកសុវត្ថិភាពនៅក្នុងពេលដែលយើងបើកបរគ្រប់ពេលវេលាបាទបាទមិនដូច្នោះទេបញ្ហានឹងកើតឡើងចំពោះយើងជាក់ជាមិនខានបាទអរគុណណាស់ទូរទស្សន៍សនិកជនជាទីមេត្រីដែលនេះសង្ឃឹមថាជាអ្វីដែលពីកម្មវិធីមកចង់បង្ហាញឲ្យឃើញអំពីអតិថិភាពជារួមនៅក្នុងរាជធានីភ្នំពេញនៅតាមបណ្ដាស្ទប់មួយចំនួនហើយលោកនាងបានទស្សនានឹងឃើញថាអរិយាប័ន្ននៅក្នុងការបើកបរក៏ដូចជាការ ចូលរួមគ្រោះច្បាប់ចរាចរណ៍របស់ប្រជាពលរដ្ឋយើងនៅក្នុងរាជធានីភ្នំពេញនៅគណៈបច្ចុប្បន្ននេះមានដល់កម្រិតណាហើយបាទមិនបាច់ខ្ញុំបាទបញ្ជាក់បន្ថែមទៀតទេដោយសារយើងឃើញនៅក្នុងទស្សនវិជ្ជាផ្ទាល់ហើយថាតើបាញ់មិញនេះបាទភាពមិនប្រក្រតីមួយចំនួនជំវិញបញ្ហាគោរពច្បាប់ចរាចរណ៍នោះដល់កម្រិតណាបាទយើងឃើញហើយអ្វីដែលជាការខុសឆ្គងបងប្អូនប្រជាពលរដ្ឋលោកបានឃើញស្រាប់នឹងផ្នែកហើយអញ្ចឹងគួរគប្បីន
quá chân lòng cứ có bay công dụng đồng đạp tạp bà dương thua ở châu rùm tầng ốc nia đồng bay ca thua đồng nà bò dương tự bán sọc sọc tập hiếp nơi khăn ông ở đi thị nịp đồng bình bà hãy dương bình chọc tự tập hiếp trả ra cho trầm tài bản này sẽ khẩm tha bởi chìa bọt tầng ốc nàng châu rùm cổ rục bạp trả ra cho tầng ốc nia bà ចាទូរទស្សន៍ជនជាទីមេត្រីបន្តពីលោកអ្នកបានតាមដានទស្សនានៅទិដ្ឋភាពចរាចរណ៍រួចហើយខណៈនេះនេះខ្ញុំបន្តជម្រាបជូនលោកអ្នកចានៅព័ត៌មានសំខាន់សំខាន់សម្រាប់កម្មវិធីដំណឹងពេលព្រឹកនៅព្រឹកនេះវិញម្ដងចាកាលពីថ្ងៃម្សិលមិញនេះខ្ញុំក៏បានជម្រាបជូនចាប់ពាក់ព័ន្ធទៅនឹងមានសញ្ញាបង្ហាញថាមានកុមារចំនួន 2នាក់បន្ថែមទៀតចាដែលឆ្លងនៅជំងឺប្រសាទសាបស្័យហើយជាឃើញថា กระทรวงสุขาภิบาลก็บานเจ้าหน้าที่ได้ประกาศคือมีกุมารกัมพูชีจำนวน 2นาทีบานฉลองในโรคดัสไซบัสไซให้กำปองตายตัวบานในการพิชิตบ้านอย่างยกจิตตกดับบ่มพอดจะคือกุมารกัมพูชีปีนาทีได้บานฉลองในวิรุฬดัสไซบัสไซนั่นคือปุ่งเกกำปองตายสำหรับพิชิตบ้านนั่งตัวในการสังครัวในมันตีเป็ดขาดสิมเรียบนั่งริทรีพนมเป็งให้นี่ก็เชื่อการในตีดับพรำนั่งตีดับพรำมวยในกัมพูชีได้สำหรับชั้นปีปอนดับใบนี้บ่ยงติดตามสิกได้ประกาศ របស់ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកដែលបានចេញកាលពីថ្ងៃទី13ខែសីហាឆ្នាំ2013មិនសមមិញនេះបានឲ្យដឹងថាក្រុមគ្រូពេទ្យបានរកឃើញករណីឆ្លងជំងឺផ្ដាសាយបាក់សីមកលើមនុស្សចំនួន2ករណីថ្មីទៀតនៅក្នុងឆ្នាំ2013នេះដោយការទៅលើកុមារអាយុ9ឆ្នាំម្នាក់និង5ឆ្នាំម្នាក់នៅក្នុងខេត្តបាត់ដំបងនិងខេត្តកណ្ដាល ហើយសេចក្តីប្រកាសដដែលក៏បានបញ្ជាក់ឲ្យដឹងផងដែរថាចំពោះការឆ្លងវីរុសផ្ដាសាយបាក់សីដែលជាករណីទី15ហើយបានកើតទៅលើកុមារអាយុ9ឆ្នាំនោះគឺកុមារនោះក៏រស់នៅក្នុងភូមិដំណាក់ដង្កោឃុំរាំងកេសីស្រុកសង្កែខេត្តបាត់ដំបងរីឯកុមារា
ចាសសំតុគឺកុមារាអាយុប្រាំបួនឆ្នាំនេះផងដែរបច្ចុប្បន្ននេះគឺត្រូវបានវិជ្ជាស្ថានចាគឺត្រូវបានវិជ្ជាស្ថានប៉ាសទ័រកម្ពុជាបញ្ជាក់ថាមានជំងឺផ្ដាសាយបាក់សីនៅថ្ងៃទី 6 ខែឆ្នាំ2ព័ន្ធ13ហើយកុមារានេះបានចាប់ផ្ដើមឈឺនៅថ្ងៃទី6ប្រាំមួយខែកក្កដាឆ្នាំ2013ដោយមានគ្រុនក្តៅនិងក្អួតហើយបានទទួលការព្យាបាលដោយបុគ្គលិកមណ្ឌលសុខភាពរាំងកេសីដោយសារតែស្ថានភាពជំងឺគឺនៅតែមានសភាពធ្ងន់ធ្ងរក្រុមគ្រួសារក៏បានបញ្ជូនកុមារានេះទៅព្យាបាលនៅមន្ទីរពេទ្យនៅក្នុងខេត្តសៀមរាបបន្តទៀតដោយឡែកក៏ជាគឺដោយឡែកកុមារីអាយុ5ឆ្នាំដែលជាករណីទី 6រស់នៅក្នុងភូមិព្រែកឃុំព្រ
ដែលមានការបញ្ជូនទៅមន្ទីរពេទ្យឯកជនក៏ប៉ុន្តែស្ថានភាពជំងឺនឹងកាន់តែធ្ងន់ធ្ងរទើបបញ្ជូនបន្តមកកាន់មន្ទីរពេទ្យគុណខេត្តបុផារាជធានីភ្នំពេញចាប់តាមសេចក្តីប្រកាសដែលឯកឧត្តមមកបញ្ជូនរដ្ឋចាគឺ នៅក្នុងសេចក្តីប្រកាសដែលបានលើកឡើងដែរចាក៏បានបញ្ជាក់នៅប្រសាសន៍របស់ឯកឧត្តមមកបញ្ជាក់ថាជំងឺផ្ដាសាយបាក់សៃគឺនៅតែបន្តគំរាមកំហែងទៅដល់សុខភាពប្រជាពលរដ្ឋកម្ពុជាហើយកើតមានច្រើនលើកុមារហើយនេះគឺជាករណីទី15និង16ដែលកើតទៅលើមនុស្សសម្រាប់ឆ្នាំ2013នេះ ឯកឧត្តមក៏បានបញ្ជាក់ផងដែរថាចំពោះជនិតចាកាគឺកុមារតែងតែជាអ្នកមើលថែទាំនិងឲ្យចំណីបសុបសៃនៅក្នុងស្រុកបោះសម្អាតទ្រូងនិងប្រមូលសុតមន់ទាហើយជាងនេះទៅទៀតកុមារគឺអាចប៉ះពាល់ចិត្តស្និទ្ធជាមួយនឹងបសុបសៃដោយសារតែពួកគេនឹងចាត់ទុកវាដូចជាសត្វដែលចិញ្ចឹមលេងនិងមានភាពងាយរងគ្រោះច្រើននិងមានហានិភ័យខ្ពស់ពីព្រោះថាពួកគេគឺចូលចិត្តលេងកន្លែងដែលមានសត្វទាំងអស់នោះ ជាមួយគ្នានេះផងដែរឯកឧត្តមមកបញ្ហេងក៏បានធ្វើការរំលឹកទៅដល់ឪពុកម្ដាយនិងអ្នកថែទាំកុមារទាំងអស់គឺត្រូវដាក់កុមារឲ្យឆ្ងាយពីសត្វបក្សីឈឺឬក៏ងាប់និងព្យាបាលចាគឺនឹងព្យាយាមឲ្យកុមារលេងឲ្យឆ្ងាយពីមាន់នឹងទាហើយឪពុកម្ដាយនិងអ្នកថែទាំកុមារទាំងអស់នឹងត្រូវប្រកាសថាកុមារនាងដៃជាមួយនឹងសាប៊ូបន្ទាប់ពីពួកគេប៉ះជាមួយនឹងបក្សីហើយប្រសិនបើពួកគេគឺមានដង្ហើម ញាប់ញាប់ចាគឺបណ្ដាលថាដង្ហើមរៀងញាប់ឬក៏ពិបាកនៅក្នុងការដកដង្ហើមនោះគឺត្រូវនាំកុមារនោះទៅរកការព្យាបាលជាបន្ទាន់នៅគ្រឹះស្ថានសុខាភិបាលហើយការពីពេលថ្មីៗនេះដែរលោកភូមិរាយើងឃើញថារាជរដ្ឋាភិបាលកម្ពុជារបស់យើងក៏បានបង្កើតនូវសារជាច្រើនដើម្បីបង្កើននូវការយល់ដឹងដល់ប្រជាពលរដ្ឋនិងមានការទប់ស្កាត់ការរីករាលដាលនៃជំងឺ H5N1រួមមានទាំងការលាងដៃឲ្យបានញឹកញាប់ការដាក់កុមារឲ្យនៅឆ្ងាយពីសត្វបក្សីឬក៏ដាក់សត្វបក្សីនឹងឲ្យនៅឆ្ងាយពីកន្លែងរស់នៅហើយកុំបរិភោគសត្វបក្សីឈឺឬក៏ងាប់និងរាល់សត្វបក្សីដែលធ្វើចាគឺត្រូវសម្អាតក៏ដូចជាការបរិភោគនឹងគឺឲ្យបានស្អាតរួមជាមួយនឹងការចំអិនឲ្យបានឆ្អិនល្អផងដែរ ហើយសូមបញ្ជាក់ផងដែរថានេះគឺជាករណីទី15និងទី16សម្រាប់ឆ្នាំ2013នេះហើយបើយើងក៏ទៅគឺជាករណីទី36និង37ដែលឆ្លងវីរុសផ្ដាសាយបាក់សៃ H5N1នៅកម្ពុជាចំពោះករណីនេះផងដែរចាគឺជាករណីដែលកើតទៅលើកុមារយើងឃើញថាមាន 24ករណីនៅក្នុងចំណោមករណីផ្ដាសាយបាក់សៃទាំង37ដែលកើតមាននៅកម្ពុជានឹងគឺ ច្រើនតែកើតទៅលើកុមារអាយុចាប់ក្រោម14ឆ្នាំហើយនៅក្នុងនោះផងដែរមាន22ករណីនៅក្នុងចំណោមក្រុមផ្ដាសាយបាក់សៃទាំង37ករណីនៅក្នុងកម្ពុជានោះគឺកើតជានារីចាភាគច្រើនគឺជានារីហើយមានតែ7ករណីនៅក្នុងចំណោម16ករណីនៅក្នុងឆ្នាំ2013នេះគឺរស់រានមានជីវិត ចំពោះជំងឺផ្ដាសាយបាក់សៃ H5N1នេះគឺជាជំងឺផ្ដាសាយមួយដែលជាធម្មតាគឺវាចម្លងពីសត្វបាក់សៃដែលឈឺទៅកាន់សត្វបាក់សៃផ្សេងទៀតចាក៏ប៉ុន្តែវាក៏អាចចម្លងដែរលោកភូមិរាបើសិនជាការវិវត្តនៃជំងឺនេះវាមានការវិវត្តខ្លាំងវាអាចឆ្លងពីបាក់សៃទៅមនុស្សហើយចំពោះជំងឺផ្ដាសាយបាក់សៃលើមនុស្សជាជំងឺមួយធ្ងន់ធ្ងរគឺតម្រូវឲ្យយើងទទួលបានការ ព្យាបាលនៅមន្ទីរពេទ្យចាគឺមិនអាចទុកចោលបានទេហើយជំងឺផ្ដាសាយបាក់សៃទៅលើមនុស្សគឺជាជំងឺដែលធ្ងន់ធ្ងរហើយនៅក្នុងនោះផងដែរគឺបើទោះបីជាវាមិនងាយឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់
ក៏ប៉ុន្តែវាផ្លាស់ប្ដូរវានឹងអាចធ្វើការរីករាលដាលទៅតាមរដូវកាលដូច្នេះហើយវាកាន់តែធ្វើឲ្យមនុស្សយើងនឹងកាន់តែមានភាពទ្រត់ទ្រោមទៅនិងធ្វើឲ្យបញ្ហាសុខភាពនឹងកាន់តែចុះទៅដូច្នេះហើយត្រូវតែមានការព្យាបាលតែក៏មិនអាចប្រហែសបានដែរវាមិនទាន់បានឆ្លងពីមនុស្សទៅមនុស្សក៏ប៉ុន្តែក៏នៅតែមានវិធីនានាដើម្បីធ្វើការទប់ស្កាត់ការពារកុំឲ្យមានបញ្ហាណាមួយកើតឡើងឬក៏ជំងឺនោះវាឆ្លងចូលមកកាន់មនុស្
ចំពោះជំងឺផ្ដាសាយបាក់សៃនេះមិនមែនកើតមានតែនៅកម្ពុជាទេគឺនៅតាមបណ្ដាប្រទេសមួយចំនួនក៏កំពុងតែមានការចាប់អារម្មណ៍ដែរចំពោះការឆ្លងពីបាក់សៃមកកាន់មនុស្សហើយចំពោះស្ថានភាពពិភពលោកគឺចាប់តាំងពីឆ្នាំ2003មកគឺមានករណីផ្ដាសាយបាក់សៃនេះសរុបចំនួន 636 ករណីហើយដែលបញ្ជាក់ដោយមន្ទីរពិសោធន៍ហើយនៅក្នុងនោះផងដែរគឺមាន377នាក់បានបាត់បង់ជីវិតចំណើលើពិភពលោកតែទាំងមូលតែម្ដងជាមួយគ្នានោះក៏សូមសុខាភិបាលកម្ពុជារបស់យើងចាក៏បានធ្វើការពីវិធានទៅដល់ប្រជាពលរដ្ឋដែរប្រសិនបើសង្ស័យថាកូនឬក៏ប្រជាពលរដ្ឋនៅក្នុងសហគមន៍ឬក៏ក្នុងភូមិរបស់ខ្លួនហ្នឹងកើតមានជំងឺផ្ដាសាយបាក់សៃគឺអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលលេខបន្ទាន់ឬក៏លេខសំខាន់នោះគឺអាចទ
ឬក៏បើសំខាន់គឺអាចដំណាក់ដំណងទៅកាន់លេខ115ចាដើម្បីឲ្យ ban đắng có đôi chia từ tua triệp nơi bỏ đầm miên bẹp bòn từ đường chùm người đi hãy xô mình chạm phòng đại tha chùm người bác sai bác sai đi cứ chỉ tràn cho năm đi tràn cho năm trong cầu đi cứ ban ở thưa ơi miên cà phê bà rằm đái cứ miên xây nhà đái